សំឡេងសង្គ្រោះជាតិផ្សាយតាមរយៈវិទ្យុសំបុកឃ្មុំ FM 105 MHz ចាប់ពីម៉ោង 1 រសៀលដល់ម៉ោង 2 រសៀលនិងផ្សាយតាមរយៈវិទ្យុមហានគរ FM 93.5 MHz ចំនួន2លើកលើកទី1ចាប់ពីម៉ោង 7 ដល់ម៉ោង 8 ព្រឹកនិងលើកទី2ចាប់ពីម៉ោង 5 ដល់ម៉ោង 6 ល្ងាចជារៀងរាល់ថ្ងៃនិងផ្សាយតាមរយៈវិទ្យុស្ទឹងខៀវ FM 98.75 ខេត្តបាត់ដំបងផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង 6 ដល់ម៉ោង 7 យប់ដីយើងពូជយើងខុសខលយើងខ្មែរក្រឡាមចង់ទូជាខេមរាបោះឆ្នោតឲ្យចំផ្ដល់អំណាចចា៎នាងខ្ញុំសាយណាសូមអនុញ្ញាតគោរពនិងជម្រាបសួរដល់លោកអ្នកនាងនិងបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចា៎ថ្ងៃនេះគឺថ្ងៃសុក្រ200ខែផលគុណឆ្នាំមមីឆស័កពុទ្ធសករាជ2558ជាត្រូវនៅថ្ងៃទី6ខែមិនិនាឆ្នាំ2015លោកអ្នកនាងជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដារពីកម្មវិធីសំឡេងសង្គ្រោះជាតិនាងខ្ញុំសូមជូននៅមេតិការព័ត៌មានជាមុនសិនលោកប្រធានសំរងស៊ីបញ្ជាក់ថាគ្មានការចរចាណាទទួលបានលទ្ធផល 100% នោះទេចរន្តចាក់ចេញពីគណបកប្រជាជនកម្ពុជាគឺជាសញ្ញាមួយបរាជ័យនៃការគ្រប់គ្រងរដ្ឋបាលនៅថ្នាក់ក្រោមជាតិរបស់ខ្លួនជនអន្តោប្រវេសន៍យួនរស់នៅលើទឹកដីខ្មែរបង្កបញ្ហាជាច្រើនដែលរដ្ឋាភិបាលមើលរំលងនីតិជំហានទៅមុខជាមួយស្ត្រីដើម្បីស្ត្រីបទសម្ភាសន៍រវាងលោកវរៈជនជាមួយឯកឧត្តមអេងឆៃអៀងលើប្រធានបទលទ្ធផលនៃកិច្ចព្រមព្រៀងលើសេចក្តីស្នើច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងសេចក្តីស្នើច្បាប់រៀបចំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរួមជាមួយនឹងនីតិជំហានទៅមុខជាមួយស្ត្រីដើម្បីស្ត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅលោកប្រធានសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិនិងជាប្រធានក្រុមភាគតិចនៅក្នុងរដ្ឋសភាកម្ពុជាបានបញ្ជាក់ថាគ្មានការចរចាណាទទួលបានលទ្ធផល 100% តាមការចង់បាននោះទេតែចំណុចសំខាន់ត្រូវធ្វើសម្បទានឲ្យគ្នាទៅវិញទៅមកដើម្បីផលប្រយោជន៍រួមលោកប្រធានសំរងស៊ីបានសង្កត់ធ្ងន់ថាគ្មានការចរចាណាដែលភាគីណាទទួលបានតាមការចង់បាន 100% នោះទេតែត្រូវមានសម្បទានទៅវិញទៅមកដើម្បីផលប្រយោជន៍របស់ប្រទេសជាតិគួរកត់សម្គាល់ថាលោកអនុប្រធានកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងជាអនុប្រធានទី1នៃរដ្ឋសភាធ្លាប់បានទទូចដល់អ្នកគាំទ្រត្រូវបន្តជឿជាក់លើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបើទោះជាមានមជ្ឈដ្ឋានមួយចំនួនបានសម្ដែងការសោកស្ដាយចំពោះកិច្ចព្រមព្រៀងនយោបាយរវាងគណៈបក្សសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2014យ៉ាងណាក៏ដោយក៏ភាពជាក់ស្ដែងគេសង្កេតឃើញថាលទ្ធផលពីកិច្ចព្រមព្រៀងនយោបាយនោះបានផ្ដល់ផលវិជ្ជមានដល់ប្រទេសជាតិនិងប្រជាពលរដ្ឋជាបន្តបន្ទាប់ស្ថិរភាពនយោបាយបញ្ជាពីការបែកបាក់ជាតិការពង្រឹងឯកភាពជាតិការកែតម្រង់ច្បាប់និងស្ថាប័នសំខាន់ៗមួយចំនួនដែលកំពុងលេចចេញជារូបរាងជាបន្តបន្ទាប់ពិសេសការកែតម្រង់ការបោះឆ្នោតត្រូវប្រជាពលរដ្ឋកម្ពុជាមកពីគ្រប់និន្នាការនយោបាយបានសម្ដែងការសាទរថាជាការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់ថ្នាក់ដឹកនាំកំពូលនៃគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជាស្ដែងលោកប្រធានសំរងស៊ីបានបញ្ជាក់ថាថ្នាក់ដឹកនាំគណៈបកទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាបានសម្រេចបញ្ចប់កិច្ចការរៀបចំការបោះឆ្នោតតាមផ្លូវច្បាប់ដែលត្រូវធ្វើនៅរដ្ឋសភាឲ្យចប់សព្វគ្រប់មុនចូលឆ្នាំខ្មែរច្បាប់ទាំងពីរនោះគឺច្បាប់ស្ដីអំពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រជុំវិញបញ្ហានេះលោកយមសវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាជោគជ័យដ៏ធំមួយទៀតដែលគណៈបកសង្គ្រោះជាតិសម្រេចបានគឺការកែតម្រង់ការបោះឆ្នោតដែលប្រជាពលរដ្ឋកម្ពុជានឹងមានច្បាប់បោះឆ្នោតថ្មីមួយដ៏រឹងមាំមានបញ្ជីឈ្មោះត្រឹមត្រូវនិងប្រព័ន្ធរៀបចំការបោះឆ្នោតអាចទុកចិត្តបានពីភាពយុត្តិធម៌កន្លងមកលោកសំរងស៊ីបានបញ្ជាក់ថាប្រសិនបើខ្មែរបែកបាក់គ្នាមិនអាចដោះស្រាយបញ្ហាប្រទេសជាតិជាមួយគ្នាបានអ្នកខាតបង់ធំជាងគេគឺប្រទេសកម្ពុជានិងប្រជាពលរដ្ឋកម្ពុជាសំឡេងសង្គ្រោះជាតិផ្ដល់ព័ត៌មានដើម្បីការផ្លាស់ប្ដូរលោកអ្នកនាងស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍ពីលោកសុខោតីបានឲ្យដឹងថា
ចរន្តចាក់ចេញពីគណៈបកប្រជាជនកម្ពុជាគឺជាសញ្ញាមួយបរាជ័យនៃការគ្រប់គ្រងរដ្ឋបាលនៅថ្នាក់ក្រោមជាតិរបស់ខ្លួនចរន្តចាក់ចេញពីគណៈបកដើមរបស់សកម្មជនអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាបានចាប់ផ្ដើមរង្គោះរង្គើកាន់តែខ្លាំងឡើងតាមបណ្ដាខេត្តក្រុងមួយចំនួននៅអំឡុងខែមករាដល់ខែមិនិនាឆ្នាំ2015ដោយឡែកនៅព្រឹកថ្ងៃទី6មិនិនានេះសកម្មជនអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជានៅឃុំចរ៉ាមស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលជាច្រើនរូបបានបន្តចាក់ចេញពីគណៈបកប្រជាជនកម្ពុជាជាគណៈបកកណ្ដាលអំណាចមកចូលរួមជាមួយគណៈបកសង្គ្រោះជាតិយ៉ាងផលផុសគួរជាទីមោទនៈដោយសារសកម្មជនអ្នកគាំទ្រគណៈបកនេះពុំមានការជឿជាក់លើគោលនយោបាយដឹកនាំនៃការគ្រប់គ្រងរដ្ឋបាលនៅថ្នាក់ក្រោមជាតិរបស់រដ្ឋាភិបាលបច្ចុប្បន្នតទៅទៀតលោកអ៊ុលយៀនអតីតអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជានៅព្រឹកនេះថ្លែងថាគណៈបកនេះអសមត្ថភាពក្នុងការអភិវឌ្ឍនៅថ្នាក់មូលដ្ឋានដោយដែលមិនព្រមទម្លាក់ថវិកាឲ្យបានគ្រប់គ្រាន់ដល់សហគមន៍ក្នុងការអភិវឌ្ឍផ្លូវរួមទាំងបណ្ដាលបណ្ដោយឲ្យមន្ត្រីមូលដ្ឋានប្រព្រឹត្តអំពើពុករលួយតាមរយៈការធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរលើសពីក្រសួងមហាផ្ទៃបានកំណត់វាអត់ហិចំណើនៅក្នុងឃុំភូមិឃុំវាកេងប្របាញ់យកទៅផលប្រយោជន៍គឺខ្លួនពុកវាហ្នឹងបាទឲ្យដល់ថ្ងៃហ្នឹងវាលើលិចលឺអារឿងបោះនេះអាបោះឆ្នោតនេះបងបោះអាបោះគេធ្វើអត្តសញ្ញាណប័ណ្ណហ្នឹងបាទឥឡូវផ្អើលអារឿងអត្តសញ្ញាណប័ណ្ណហ្នឹងជំនឿដល់ពេលបោះលើក្រោយនេះគ្នាបាទសង្ស័យសូនហ្នឹងទៅដាក់ប្រជាជនមួយគៀបយកលុយយ៉ាងហ្នឹងងាប់បាទឥឡូវវាយកថាអា11000ហ្នឹងវាយកឲ្យទៅហើយប៉ុណ្ណានោះអាក្រៅពីក្រៅផ្លូវការនោះអ្នក40000ខាងគណៈបកសង្គ្រោះជាតិហ្នឹងគេធ្វើត្រឹមត្រូវល្អរបស់គេធ្វើយុត្តិធម៌ឲ្យប្រជាជនខុសថាខុសត្រូវថាត្រូវអាហ្នឹងហើយដែលខាងខ្ញុំនឹងគេបាក់មកខាងសង្គ្រោះជាតិច្រើនអាណត្តិក្រោយហ្នឹងខ្ញុំធានាហ្មងសង្ឃថា100%ហ្មងពាក់ព័ន្ធនឹងបញ្ហានេះលោកភូសុខាប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិថ្លែងថាក្នុងដំណាក់កាលនេះសមាជិករបស់គណៈបកប្រជាជនកម្ពុជាដែលបានបោះបង់គណៈបកដើមមកចូលរួមជាមួយគណៈបកសង្គ្រោះជាតិមិនមែនមានតែនៅឃុំកោះចរ៉ាមនោះទេតែនៅមានសមាជិកគណៈបកប្រជាជនកម្ពុជានៅតាមបណ្ដាមូលដ្ឋានផ្សេងទៀតនៅទូទាំងខេត្តកណ្ដាលក៏មានមកចូលរួមជាមួយគណៈបកសង្គ្រោះជាតិផងដែរព្រោះថាក្នុងចំណោមគណៈបកនយោបាយធំទាំងពីរមានតែគណៈបកសង្គ្រោះជាតិមួយគត់ដែលមានគោលនយោបាយល្អត្រឹមត្រូវនិងគិតគូរដល់ផលប្រយោជន៍ប្រជាពលរដ្ឋបាទនៅក្នុងរយៈកាលនេះគឺមិនមានតែនៅឃុំកោះចរ៉ាមឃុំកោះថ្មីនឹងទេដែលសកម្មជនក៏ដូចជាអ្នកគាំទ្រគណៈបកប្រជាជនមកចូលរួមជាមួយនឹងគណៈបកសង្គ្រោះជាតិរបស់យើងនៅខេត្តកណ្ដាលនេះដែលឡើយគឺនៅស្រុកលើកដែកហ្នឹងក៏មានសកម្មជនរបស់គណៈបកជននឹងចំនួន15នាក់ដែលនៅក្នុងឃុំក្អមត្រណនេះគឺគាត់បានមកចូលរួមជាមួយនឹងគណៈបកសង្គ្រោះជាតិយើងដែរកាលពីថ្ងៃ15កន្លងទៅនេះគឺ15ខែ2បាទគាត់ក៏បានដឹកនាំសមាជិករបស់គាត់ចំនួនចរិតទាំងអស់15នាក់បាទមកចូលរួមជាមួយនឹងគណៈបកយើងដែរនេះក៏តបបញ្ជាក់ថាប្រជាពលរដ្ឋដែលមានមនីការគ្រប់គ្រងគណៈបកប្រជាជននឹងគាត់ហាក់បីដូចជាអស់ជំនឿលើគណៈបកប្រជាជនចឹងគាត់មើលទៅឃើញថាគណៈបកប្រជាជាតិមានគោលនយោបាយត្រឹមត្រូវគិតផលប្រយោជន៍ប្រជាពលរដ្ឋពេញលេញចឹងហើយបានគាត់មកខ្លួនមកគ្រប់គ្រងគណៈបកសង្គ្រោះជាតិយើងវិញបាទសូមបញ្ជាក់ថានេះជាចរន្តធំលើកទី2ហើយដែលសមាជិកគណៈបកប្រជាជនកម្ពុជាបានបោះបង់គណៈបករបស់ខ្លួនហើយងាកមកគ្រប់គ្រងជាមួយគណៈបកសង្គ្រោះជាតិក្រោយពីចរន្តចាក់ចេញលើកទី1ស្របពេលគណៈបកប្រឆាំង2គឺគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សដែលបានធ្វើការរួបរวมគ្នាជាលើកដំបូងនៅទីក្រុងម៉ានីលប្រទេសហ្វីលីពីនកាលពីថ្ងៃទី16-17កក្កដាឆ្នាំ2012កន្លងទៅលោកនាងស្ដាប់ជាទីមេត្រីថ្មីនេះជនជាតិយួនចំនួន50នាក់ទៀតត្រូវបានក្រសួងមហាផ្ទៃឃាត់ខ្លួននិងបញ្ជូនទៅស្រុកកំណើតវិញដោយសាររកឃើញថាអ្នកទាំងនោះមិនមានឯកសារគ្រប់គ្រាន់ហើយស្នាក់នៅធ្វើការងារលើទឹកដីកម្ពុជាដោយខុសច្បាប់តាមរយៈគេហទំព័ររបស់អគ្គស្នងការនគរបាលជាតិដែលចេញផ្សាយកាលពីថ្ងៃទី2ខែមិនិនាឆ្នាំ2015បានឲ្យដឹងថាការឃាត់ខ្លួនជនជាតិយួនទាំងនោះធ្វើឡើងនៅថ្ងៃទី2ខែមិនិនាឆ្នាំ2015ដែលមានមនុស្សសរុប50នាក់ក្នុងនោះមានស្រី26នាក់ហើយអ្នកទាំងនោះត្រូវបានឃាត់ខ្លួននៅខេត្តកំពង់ស្ពឺនិងរាជធានីភ្នំពេញជាមួយគ្នានេះគេហទំព័ររបស់អគ្គស្នងការនគរបាលជាតិបានអំពាវនាវដល់ជនបរទេសគ្រប់រូបដែលរស់នៅនិងប្រកបរបររកស៊ីលើទឹកដីកម្ពុជាត្រូវមានឯកសារគ្រប់គ្រាន់ទាក់ទងនឹងបញ្ហានេះក្រមមន្ត្រីសង្គមស៊ីវិលបានលើកឡើងថាបើរដ្ឋាភិបាលលោកហ៊ុនសែនមានឆន្ទៈក្នុងការដោះស្រាយបញ្ហាអន្តោប្រវេសន៍ខុសច្បាប់មិនមែនជារឿងលំបាកទេ
ព្រោះកម្ពុជាមានប៉ុស្តិ៍នគរបាលគ្រប់ឃុំសង្កាត់ដើម្បីធ្វើស្ថិតិជនបរទេសរស់នៅក្នុងមូលដ្ឋានរបស់ខ្លួនជាពិសេសជនជាតិយួននិយាយបែបនេះមិនមែនជាការរើសអើងជាតិសាសន៍ឬញុះញង់ឲ្យមានការរើសអើងជាតិសាសន៍នោះទេប៉ុន្តែការដោះស្រាយបញ្ហាអន្តោប្រវេសន៍គឺជារឿងសំខាន់ណាស់ដើម្បីសន្តិសុខប្រទេសជាតិឧទាហរណ៍ថាផ្ទះមួយដែលមានរបងត្រឹមត្រូវប៉ុន្តែបណ្ដោយឲ្យអ្នកដទៃចេញចូលយ៉ាងអនាធិបតេយ្យនោះអាចប្រឈមនឹងការបាត់បង់ទ្រព្យសម្បត្តិឬគ្រោះថ្នាក់ផ្សេងៗជាមិនផុតឡើយរហូតមកដល់ពេលនេះទាំងក្រសួងមហាផ្ទៃនិងរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនដែលបញ្ជាក់អំពីតួលេខពិតប្រាកដនៃចំនួនជនជាតិយួនរស់នៅលើទឹកដីខ្មែរនោះទេព្រោះថារដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីនិងគណបក្សប្រជាជនកម្ពុជាមានគោលនយោបាយបម្រើនិងការពារជនអន្តោប្រវេសន៍យួនយ៉ាងប្រុងប្រយ័ត្នក្រមមន្ត្រីសង្គមស៊ីវិលបានវាយតម្លៃថាករណីជនជាតិយួនរស់នៅខុសច្បាប់លើទឹកដីកម្ពុជាគឺបង្កឲ្យមានបញ្ហាផ្សេងៗដូចជាចោរកម្មបេសកចារការបំផ្លាញធនធានធម្មជាតិនិងបទល្មើសផ្សេងៗព្រោះភាគច្រើននៃជនជាតិយួនពួកគេរស់នៅលើទឹកដីខ្មែរខុសច្បាប់លើសនេះទៅទៀតមេដឹកនាំយួនដូចជាប្រធានាធិបតីទ្រឿងតាន់សាងជាដើមតែងយកចិត្តទុកដាក់ការពារប្រជាជនរបស់ខ្លួនដែលចូលមករស់នៅខុសច្បាប់លើទឹកដីខ្មែរយ៉ាងពពាក់ពពូនព័ត៌មានប្រចាំថ្ងៃដែលលោកអ្នកនាងបានតាមដានស្ដាប់អមញ្ញនេះចប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមជូននៅដំណឹងពីគណៈបក្សសង្គ្រោះជាតិសេចក្តីជូនដំណឹងគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តកណ្ដាលមានកិត្តិយសសូមជូនដំណឹងដល់សមាជិកសមាជិកានិងប្រជាពលរដ្ឋនៅស្រុកសាច់កណ្ដាលឲ្យបានជ្រាបថាគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តកណ្ដាលនឹងរៀបចំវេទិកាសំណេះសំណាលអ្នកតំណាងរាស្ត្រនិងម្ចាស់ឆ្នោតនៅថ្ងៃអាទិត្យទី8ខែមីនាឆ្នាំ2015វេលាម៉ោង8ព្រឹកនៅភូមិព្រែកជ្រូកឃុំបាក់ដាវស្រុកសាច់កណ្ដាលខេត្តកណ្ដាលអាស្រ័យដោយបានជម្រាបជូនតាមកាលបរិច្ឆេទនិងទីតាំងខាងលើសូមបងប្អូនប្រជាពលរដ្ឋសមាជិកសមាជិកាគណៈបក្សសង្គ្រោះជាតិទាំងអស់ចូលរួមឲ្យបានច្រើនកកសូមអរគុណដីជូនដំណឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមានកិត្តិយសសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋសមាជិកសមាជិកាគណៈបក្សសង្គ្រោះជាតិទាំងអស់ឲ្យបានជ្រាបថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនឹងរៀបចំកម្មវិធីសំណេះសំណាលតាមកាលបរិច្ឆេទនិងទីតាំងដូចខាងក្រោមនៅថ្ងៃទី7ខែមីនាឆ្នាំ2015នៅខេត្តស្វាយរៀងពេលរសៀលនៅភូមិស្វាយប្រហូតឃុំគោកព្រីងស្រុកស្វាយជ្រុំនៅថ្ងៃទី8ខែមីនាឆ្នាំ2015នៅខេត្តកំពង់ស្ពឺពេលព្រឹកនៅភូមិត្រពាំងអោបឃុំមហាសាំងស្រុកភ្នំស្រួយនិងពេលរសៀលនៅភូមិផ្សារសាមគ្គីសង្កាត់កណ្ដោលដុំក្រុងច្បារមននៅខេត្តស្វាយរៀងពេលព្រឹកនៅភូមិកោះឫស្សីឃុំទួលស្ដីស្រុកចន្ទ្រានិងពេលរសៀលនៅភូមិពោឃុំមេសថ្ងក់ស្រុកចន្ទ្រាខេត្តតាកែវពេលព្រឹកនៅភូមិពន្លៃឃុំកំពែងស្រុកគិរីវង្សនិងពេលរសៀលនៅភូមិស្គលឃុំស្មោងស្រុកទ្រាំងខេត្តតាកែវអាស្រ័យដោយបានជម្រាបជូនតាមកាលបរិច្ឆេទនិងទីតាំងខាងលើសូមបងប្អូនប្រជាពលរដ្ឋសមាជិកសមាជិកាគណៈបក្សសង្គ្រោះជាតិទាំងអស់ចូលរួមឲ្យបានច្រើនកកសូមអរគុណបុណ្យផ្កាប្រាក់សាមគ្គីយើងខ្ញុំទាំងអស់គ្នាជាអ្នកតំណាងរាស្ត្រព្រមទាំងក្រុមការងារក្រុមត្រួតត្រងក្រុមប្រតិបត្តិខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមនិងខេមរជននៅឯនីសមុទ្រមានសទ្ធាជ្រះថ្លាបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដួចផ្ដើមប្រារព្ធធ្វើពិធីបុណ្យផ្កាប្រាក់សាមគ្គីដើម្បីប្រមូលបច្ច័យទៅកសាងសមិទ្ធផលនានានៅក្នុងវត្តអំពរគិរីឥន្ទ្រស្ថិតនៅភូមិចង្កំទី1ឃុំទំលូងស្រុកមេមត់ខេត្តត្បូងឃ្មុំដែលជាវត្តនៅតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមដោយបានជម្រាបជូនខាងលើនេះសូមគោរពអញ្ជើញឯកឧត្តមលោកអុកញ៉ាលោកជំទាវលោកស្រីអ្នកនាងកញ្ញាសប្បុរសជនគ្រប់មជ្ឈដ្ឋាននានាអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសក្នុងពិធីបុណ្យនេះនិងចាប់មគ្គផលកុសលផលបុណ្យតាមសទ្ធាជ្រះថ្លារៀងៗខ្លួន
កម្មវិធីបុណ្យថ្ងៃសៅរ៍ទី7ខែមីនាឆ្នាំ2015ត្រូវនៅថ្ងៃ3រោចខែផល្គុនឆ្នាំមមីឆស័កពុទ្ធសករាជ2558វេលាម៉ោង3រសៀលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងជួបជុំបងប្អូនញាតិមិត្តជិតឆ្ងាយទទួលបដិសណ្ឋារកិច្ចភ្ញៀវកិត្តិយសនៅគេហដ្ឋានឯកឧត្តមម៉ៅមនីវ៉ាន់ផ្ទះលេខ17ផ្លូវសហព័ន្ធរស់ស៊ីសង្កាត់ស្រះចកខណ្ឌ7មករារាជធានីភ្នំពេញទល់មុខទីស្តីការគណៈរដ្ឋមន្ត្រីលុះព្រឹកឡើងថ្ងៃអាទិត្យទី8ត្រូវនៅថ្ងៃ4រោចខែឆ្នាំដដែលម៉ោង6ព្រឹកជួបជុំពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយដើម្បីដង្ហែអង្គផ្កាឆ្ពោះទៅកាន់វត្តអំពរគិរីឥន្ទ្រដើម្បីវេប្រគេនព្រះសង្ឃជាកិច្ចបញ្ចប់កម្មវិធីបុណ្យអ្នកផ្ដើមបុណ្យអាយដាមសំរងស៊ីនិងលោកជំទាវអាយដាមកឹមសុខានិងលោកជំទាវអាយដាមយឹមសុវណ្ណនិងលោកជំទាវអាយដាមម៉ៅមនីវ៉ាន់និងលោកជំទាវរួមជាមួយនឹងអ្នកតំណាងរាស្ត្រសមាជិកាគណៈបកសង្គ្រោះជាតិទាំងអស់សូមអរគុណកិច្ចសម្ភារខ្ញុំបាទវរៈជនស៊ូមក្រុមនឹងជម្រាបសួរលោកអ្នកនាងបងប្អូនជួបរួមជាតិដែលកំពុងតែតាមដានស្ដាប់នៅការផ្សាយរបស់កម្មវិធីសម្លេងសង្គ្រោះជាតិជាទីគោរពនឹងជាទីមេត្រីបាទនៅក្នុងការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតនេះខ្ញុំបាទនឹងជួបសម្ភាសជាមួយនឹងអាយដាមអេងឆៃអៀងបាទសូមជម្រាបថាអាយដាមអេងឆៃអៀងលោកគឺជាមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិនិងជាសមាជិកក្រុមការងារចរចាលើកំណែទម្រង់ការបោះឆ្នោតបាទដែលកិច្ចសម្ភាសពិសេសរបស់យើងនៅក្នុងថ្ងៃនេះនឹងទៅជែកទៅលើប្រធានបទលទ្ធផលនៃកិច្ចព្រមព្រៀងគ្នាលើសេចក្តីស្នើច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងសេចក្តីស្នើច្បាប់រៀបចំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដោយសារតែវត្តមានរបស់អាយដាមបានមកដល់បន្ទប់ផ្សាយហើយបើខ្ញុំបាទវរៈជនសូមជម្រាបសួរអាយដាមបាទយេស៊ូវវរៈជនហើយនឹងសូមជម្រាបសួរបងប្អូនជនរួមជាតិអ្នកស្ដាប់សម្លេងសង្គ្រោះជាតិជាទីមេត្រីបាទអរគុណណាស់អាយដាមដែលអាយដាមបានចំណាយពេលវេលាដ៏មានតម្លៃរបស់អាយដាមមកចូលរួមក្នុងកិច្ចសម្ភាសនៃវិទ្យុសង្គ្រោះជាតិសម្រាប់ថ្ងៃនេះបាទមុននឹងឈានចូលដល់សំណួរខ្ញុំចង់ធ្វើការជម្រាបជូនទៅដល់អស់លោកអ្នកស្ដាប់ថាក្រុមការងារចរចាកំណែទម្រង់ការបោះឆ្នោតបានបញ្ចប់ហើយក្នុងនោះចំណុចដែលនៅសេសសល់ចំនួនប៉ុន្មានបានដាក់ជូនទៅថ្នាក់ដឹកនាំគណៈបកទាំងពីរដើម្បីបញ្ចប់នៅចំណុចសេសសល់ទាំងនោះដែលថ្នាក់ដឹកនាំកម្ពុជាបានបញ្ចប់កាលពីថ្ងៃទី28កុម្ភៈ2015កន្លងទៅថ្មីនេះប៉ុន្តែអ្វីដែលជាចំណុចដែលគួរឲ្យចាប់អារម្មណ៍នោះក្រោយការបញ្ចប់នេះគឺមានមតិមួយចំនួនបានលើកឡើងថាកិច្ចព្រមព្រៀងនោះមិនត្រូវបានថ្នាក់ដឹកនាំកម្ពុជាទាំងពីរធ្វើការលាតត្រដាងជាសាធារណៈទេត្រង់ចំណុចនេះខ្ញុំចង់ឲ្យអាយដាមធ្វើការបំភ្លឺជូនមហាជនយើងទូទៅបន្តិចបាទអាយដាមដើម្បីកុំឲ្យគាត់មានចម្ងល់បន្តទៅទៀតបាទខ្ញុំសូមជម្រាបជូនបងប្អូនជនរួមជាតិជាអ្នកស្ដាប់ជាទីមេត្រីឲ្យបានជ្រាបអំពីដំណើរការដែលក្រុមការងារគណៈបកសង្គ្រោះជាតិនិងក្រុមការងារគណៈបកប្រជាជនបានជួបជជែកពិភាក្សាគ្នាទៅលើសេចក្តីស្នើច្បាប់2គឺច្បាប់ស្តីពីការរៀបចំការប្រព្រឹត្តទៅនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលហៅថាគោចបនិងសេចក្តីស្នើច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្រុមការងារគណៈបកទាំងពីរបានធ្វើការជាច្រើនខែគឺតាំងពីខែ9 10 11 12ខែ1និងខែ2ហើយបានចប់ជាស្ថាពរនៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2015បន្ទាប់ពីថ្នាក់ដឹកនាំជាន់ខ្ពស់នៃគណៈបកទាំងពីរបានបញ្ចប់ហើយអ្វីដែលមានបញ្ហាចម្ងល់ហើយនឹងការលើកឡើងដោយមានមតិខ្លះដោយលោកវិរៈជនលើកឡើងថាដល់ពីកិច្ចព្រមព្រៀងចឹងហើយគណៈបកថ្នាក់នឹងគណៈបកទាំងពីរអត់ទាន់បានបង្ហាញអំពីខ្លឹមសារទាំងស្រុងនៃសេចក្តីព្រៀងនៃសេចក្តីស្នើច្បាប់នឹងគឺមិនមែនគណៈបកទាំងពីរលាក់បាំងទេពោលវាមិនអាចលាក់បាំងទៅបានទេព្រោះអានឹងគឺថាត្រូវតែបញ្ចេញប៉ុន្តែនៅថ្ងៃទី28ខែកុម្ភៈទី15កន្លងនេះវាយប់ជ្រៅវាម៉ោង8ហើយដល់ម៉ោង8ហើយបានថ្នាក់ដឹកនាំគណៈបកទាំងពីរធ្វើសន្និសីទសារព័ត៌មានខ្លីមួយប្រាប់ទៅមតិសាធារណៈថារឿងរ៉ាវទាំងអស់ដែលមិនទាន់ឯកភាពគ្នាកាលពីមុននឹងឥឡូវឯកភាពគ្នាអស់ហើយបានបកគលឲ្យក្រុមការងារថាក្រុមការងារបច្ចេកទេសនៃគណៈបកទាំងពីរនឹងដើម្បីទៅរៀបចំសម្អាតឃ្លាឃ្លោងពាក្យពេចន៍ប្រយោគនានាទៅហើយយើងនឹងដាក់ទៅក្នុងសិក្ខាសាលាពិគ្រោះយោបល់ដើម្បីឲ្យមតិសាធារណៈ
ចូលរួមឲ្យយោបល់មានចម្ងល់សួរគឺឥឡូវនេះបានសម្រេចហើយគឺថាសិក្ខាសាលានឹងសិក្ខាសាលាពិគ្រោះយោបល់នឹងនឹងធ្វើនៅវិមានរដ្ឋសភានៅថ្ងៃច័ន្ទទី9ខែមីនាខាងនេះអញ្ចឹងបងប្អូនជនរួមជាតិឬអស់លោកស្រីណាដែលចង់ដឹងចង់តាមដានរឿងនឹងអាចទៅចូលរួមនៅសិក្ខាសាលានឹងបានហើយដើម្បីចូលរួមបាននឹងគឺសូមអញ្ជើញទៅចុះឈ្មោះឥឡូវនេះគេទាមទារការចុះឈ្មោះនៅអគ្គលេខាធិការឋានរដ្ឋសភាចាប់ពីថ្ងៃដែលជួបដំណឹងតាំងពីម្សិលមួយថ្ងៃមករហូតមកដល់ថ្ងៃសុក្រទៅចុះឈ្មោះទៅដើម្បីយកបានដើម្បីចូលរួមនឹងបាទអានឹងយើងពេលនោះគឺគណៈបកតំណាងរបស់គណៈបកទាំងពីរនឹងធ្វើបទបង្ហាញលាតត្រដាងហើយអ្នកដែលចូលរួមនឹងអាចលើកជាសំណួរលើកជាសំណូមពរលើកជាសំណើដើម្បីឲ្យគណៈបកទាំងពីរយកមកពិនិត្យនិងពិចារណាបាទអរគុណអាយដាមដែលបានធ្វើការបកស្រាយត្រង់ចំណុចនេះដែលថាมันបានធ្វើការបង្ហាញឲ្យបានទូលំទូលាយហើយបន្ទាប់ពីនឹងយើងនៅមានចំណុចមួយទៀតដែលខាងសង្គមស៊ីវិលក៏ដូចជាអ្នកវិភាគមួយចំនួនដូចជាមតិផ្សេងទៀតក៏បានលើកឡើងផងដែរថាចំពោះកិច្ចព្រមព្រៀងនឹងគឺហាក់បីដូចជាគណៈបកសង្គ្រោះជាតិនឹងមានការទន់ជ្រាយអាយដាមបាទទៅកាន់គណៈបកប្រជាជនច្រើនបាទត្រង់ចំណុចនេះអាយដាមអាចធ្វើការស្រាយបំភ្លឺបន្តទៀតបានទេពីព្រោះយើងតែងតែលឺចេះមួយចុះពីរតាមរ៉ាឌីយ៉ូផងតាមទូផងតាមកសែតផងអាយដាមសូមអញ្ជើញធ្វើការឆ្លើយបំភ្លឺបាទខ្ញុំក៏បានឮដែរលោកវិរៈជនក៏ប្រហែលថ្ងៃនេះខ្ញុំបានស្ដាប់មតិមួយចំនួនបានជជែកបានលើកឡើងថាកិច្ចព្រមព្រៀងដែលគណៈបកសង្គ្រោះជាតិទទួលយកនៅចំណុចមួយចំនួនដែលគណៈបកប្រជាជនលើកឡើងនឹងតាក់ទងនឹងច្បាប់ទាំងពីរនឹងថាយើងនឹងទុនជ្រាយមិនរឹងប៉ឹងខ្ញុំសូមជម្រាបជូនសាធារណជនឲ្យបានជឿថាលទ្ធផលនៃកិច្ចព្រមព្រៀងដែលថ្នាក់ដំណឹងគណៈបកទាំងពីរបានឯកភាពគ្នាទៅលើសេចក្តីស្នើច្បាប់ទាំងពីរនេះគឺច្បាប់រៀបចំគោលជបនិងច្បាប់បោះឆ្នោតនេះគឺជាជោគជ័យមួយធំណាស់សម្រាប់ការតស៊ូរបស់អ្នកប្រជាធិបតេយ្យក្នុងរយៈពេលកន្លងមកនេះបើយើងអត់មានការតស៊ូទេយើងអត់បានច្បាប់នឹងចេញទេបាទហើយច្បាប់នឹងចេញបើយើងមើលតែមួយជ្រុងគឺយើងហាក់បីដូចឃើញថាគណៈបកសង្គ្រោះជាតិនឹងទុនជ្រាយប៉ុន្តែបើយើងមើលឲ្យជ្រៅហើយយើងយកខ្លឹមសារមកមើលគឺជាជោគជ័យរបស់ប្រជារាស្ត្រខ្មែរធំណាស់ព្រោះយើងដឹងថាការបោះឆ្នោតកន្លងមកនេះយើងមានការលួចបន្លំមានការក្លែងបន្លំក្នុងការបោះឆ្នោតដែលធ្វើឲ្យមានការតវ៉ាគ្រប់រាល់ពេលនៃការបោះឆ្នោតហើយការក្លែងបន្លំការបន្លំនឹងវាដោយសារអ្វីគឺយើងដឹងថាទី1គឺដោយសារតែស្ថាប័នរៀបចំការបោះឆ្នោតដែលយើងហៅកាត់ថាគោលជបនឹងគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់គណៈបកប្រជាជនតែមួយគត់ពីដើមមកតាំងពីឆ្នាំ98ឆ្នាំ2003ឆ្នាំ2008 2013ស្ថាប័នបោះឆ្នោតនឹងគឺអំណាចឥទ្ធិពលគឺអាស្រ័យទៅលើគណៈបកប្រជាជនធ្វើបិទតែមានការរៀបចំបញ្ចូលពីគណៈបកខ្លះប៉ុន្តែវាអត់មានទេគឺមតិលើសលប់ភាគច្រើនលើសលប់គឺរបស់គណៈបកប្រជាជនអញ្ចឹងបើយើងទុកឲ្យគោលជបដដែលរៀបចំការបោះឆ្នោតតទៀតនឹងគឺការបលេបឡំនៅតែមានតទៅទៀតឥឡូវនេះកិច្ចព្រមព្រៀងនេះត្រូវបានបញ្ចប់ហើយឬគោលជបចាស់អត់មាននិយាយគោលជបចាស់ទៀតទេព្រោះកន្លងមកនឹងមានបងប្អូនប្រជាពលរដ្ឋជាច្រើនមានការភ័យព្រួយព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏តែនិយាយថាបើសិនជាទៅជែកគ្នាមិនត្រូវទេនឹងប្រើគោលជបចាស់ច្បាប់ចាស់ហើយមានអ្នកខ្លះនឹងបន្ទោថែមថា CNOP គណៈបកប្រជាជាតិចាញ់បោកគេអីចឹងប៉ុន្តែឥឡូវនេះគឺ clear ច្បាស់ហើយគឺមកការជាតិរៀបចំការបោះឆ្នោតថ្មីនឹងចេញបាទនិយាយទេប្រគណៈបកទាំងពីរឯកភាពគ្នាថ្នាក់នឹងគណៈបកទាំងពីរឯកភាពគ្នាគឺគោលជបថ្មីនឹងចេញហើយគោលជបថ្មីចេញនេះនឹងទៅរៀបចំការបោះឆ្នោតលើកក្រោយនឹងឯងហើយសមាជិកភាពបងប្អូនជាស្រាប់ហើយដែលគណៈបកទាំងពីរបានឯកភាពគ្នានឹងគឺមនុស្សរើសដោយគណៈបកសង្គ្រោះជាតិ4នាក់ហើយនឹង4នាក់ទៀតរើសដោយគណៈបកប្រជាជនហើយម្នាក់ទៀតគឺគណៈបកទាំងពីរឯកភាពគ្នានេះដែលជាចំណុចវិជ្ជមានជាចំណុចដ៏ធំធេងដែលយើងត្រូវយកមកនិយាយជាការពិតយើងអត់ត្រូវយករឿងដែលវាមិនជាមូលដ្ឋានមកនិយាយថាអីទេបើយើងបានគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលមានកម្លាំងវាមិនឯករាជ្យ 100% ទេប៉ុន្តែវាមានតុល្យភាពដែរអញ្ចឹងសេចក្តីសម្រេចរបស់គណៈកម្មការជាតិសម្រាប់ការរៀបចំការបោះឆ្នោតលើក្រោយនឹងមិនមែនបុគ្គល
ណាម្នាក់ទៅធ្វើស្អីសម្រាប់បានទេមិនមែនប្រធានឬក៏មិនមែនអនុប្រធានទេគឺត្រូវការទៅជែកគ្នាត្រូវការរកសម្លេងឲ្យបាន56តាមគោលការណ៍ប្រជាធិបតេយ្យនឹងដែលច្បាប់បានកំណត់បានចោលចឹងបានចោលនឹងដែលផ្ទុយពីពេលមុននឹងប្រធានគណៈកម្មការជាតិជួយការប្រជុំគាត់មានអធិបុលគាត់រៀបចំប្រូសមាជិកទាំងអស់នឹងគឺស្ថិតនៅក្រោមបន្ទាត់របស់គាត់ទាំងអស់ប៉ុន្តែលើកនេះអត់ទេដូច្នេះគឺសេចក្តីសម្រេចទាក់ទងនឹងការបោះឆ្នោតលើកក្រោយនេះគឺជាសេចក្តីសម្រេចឈរនៅលើមូលដ្ឋាននៃការទៅជែកគ្នាដើម្បីធ្វើម៉េចឲ្យធានាឲ្យការបោះឆ្នោតនឹងកុំឲ្យប្រទេសប្រព្រឹត្តទៅដោយត្រឹមត្រូវដោយយុត្តិធម៌នឹងគឺត្រូវយោងលើមតិ56កុចបនេះជាចំណុចវិជ្ជមានធំនឹងធំណាស់អានឹងវាជារឿងមួយសំខាន់ណាស់ហើយចំណុចធំទី2ទាក់ទងនឹងច្បាប់បោះឆ្នោតដែលយើងឯកភាពគ្នានឹងគឺទាក់ទងនឹងការធ្វើបញ្ជីឈ្មោះបោះឆ្នោតឡើងវិញបាទលើឯកភាពគ្នាដាក់ហើយគឺថាពេលដែលកោជបថ្មីកើតចេញទៅនឹងគឺកោជបថ្មីនឹងត្រូវដឹកនាំក្នុងការចុះឈ្មោះអ្នកបោះឆ្នោតទូទាំងប្រទេសឡើងវិញហើយចុះឈ្មោះលើកនេះมันអាចបន្លំបានទេគឺទាមទារមានតាំងពីរូបថតមានតាំងពីយកស្នាមកៅដៃហើយបងប្អូនដឹងហើយថាការលួចបន្លំនៃការបោះឆ្នោតមុននឹងណាគឺគេលួចតាមរយៈបញ្ជីឈ្មោះគេចុះឈ្មោះច្រើនដងគេមានឈ្មោះខ្មោចដើម្បីមានអ្នកទៅបោះជំនួសឈ្មោះស្ទួនឈ្មោះអីនឹងកែឈ្មោះឲ្យមនុស្សខុសឈ្មោះមិនអាចទៅបោះឆ្នោតបានគេឲ្យគ្នាគេបោះអានឹងការលួចបន្លំឆ្នោតតាមរយៈនៃការចុះឈ្មោះហ្នឹងហើយតែលើនេះគឺយើងបានដោះស្រាយចប់ហើយគណៈបដិបត្តិបានឯកភាពហើយរឿងនេះគឺអត់មានណាទៅបន្លំបានទេព្រោះដោយសារយកតាំងកៅដៃយកតាំងរូបថតពេលមុនបងប្អូនមួយចំនួនជ្រាបហើយមិនបាច់ចាំទៅចុះឈ្មោះផ្ទាល់ផងនឹងផ្ញើទៅអត្តសញ្ញាណប័ណ្ណផ្ញើទៅឯកសារទៅសាច់ស្មានឃុំអ្នកចុះទៅ3តបាទៅបាទខ្ញុំថាទៅ3តបាទៅប៉ុន្តែលើនេះការចុះឈ្មោះនឹងមិនមែនស្មានឃុំម្នាក់ឯងចុះទេគឺក្រុមអ្នកចុះឈ្មោះបោះឆ្នោតគេថាក្រុមអ្នកចុះឈ្មោះបោះឆ្នោតដែលប្រធានក្រុមនឹងគឺតែងតាំងដោយគោជបហើយមានស្មានម្នាក់ជាអនុប្រធានបន្ទាប់មកសមាជិកមួយចំនួនតែងតាំងដោយគោជបទៀតបាទសម្រាប់ទៅធ្វើកិច្ចការចុះឈ្មោះបោះឆ្នោតនឹងគឺត្រូវតែទៅយកទាំងកញ្ចឹងដៃយកទាំងរូបថតអញ្ចឹងអ្នកណាចុះ2ដងដឹងភ្លាមហើយគេត្រូវលុបចោលហើយអ្នកដែលចុះ2ដងមានចេតនាដែលចុះបន្លំចុះ2ឬ3ដងនឹងមានទោសដាក់ទោសផាកពីដីទៀតហ្នឹងគឺជាចំណុចដែលយើងទប់ស្កាត់កុំឲ្យមានការលួចបន្លំទៅលើបញ្ជីបោះឆ្នោតហើយចំណុចធំទី3ចំណុចធំមួយទៀតគឺឯកសារទៅបោះឆ្នោតយើងដឹងថាការបោះឆ្នោតមុននឹងគេផ្ដល់សិទ្ធិឲ្យមេឃុំនឹងចេញឯកសារមួយដែលហៅថាតម្រង10-18យ៉ាងហើយពេលបោះឆ្នោតយើងដឹងហើយគឺថាមេឃុំនឹងពេលខ្លះមកពី10យប់ក៏ចេញដែរតែឲ្យថានឹងគ្នាគេទៅបោះឈ្មោះជំនួសអ្នកនេះជំនួសអ្នកនោះធ្វើឲ្យបាត់សិទ្ធិអញ្ចឹងប៉ុន្តែឥឡូវនេះអស់ហើយអត់មានឯកសារ10-18មេឃុំចេញទៀតទេគឺសម្រាប់អ្នកដែលអត់មានអត្តសញ្ញាណប័ណ្ណឬអ្នកដែលបាត់អត្តសញ្ញាណប័ណ្ណមានឯកសារជំនួសឲ្យចាត់កាន់យកទៅបោះឆ្នោតបានប៉ុន្តែអ្នកណាដែលចេញគឺស្ថាប័ន2ជាអ្នកចេញគឺសិទ្ធិឃុំនិងមេឃុំបើថាត្រូវមានត្រា12ត្រាមេឃុំមួយនិងត្រាគណៈកម្មការរៀបចំការបោះឆ្នោតឃុំមួយទៀតបាទលេខឃុំលេខឯករាជ្យខ្លួនឯងតែមួយអត់ទេប្រើតែមួយទៀតទេគឺអត់ឲ្យសិទ្ធិក៏ម្នាក់អត់ឲ្យម្នាក់ឯងអត់ឲ្យសិទ្ធិធ្វើម្នាក់ឯងហើយក៏មិនឲ្យមេឃុំធ្វើម្នាក់ឯងដែរអញ្ចឹងគឺវាមាន2ចឹងគឺថាវាមិនអាចប្រឡំបានគេទេនេះឯងជាចំណុចសំខាន់ហើយជាចំណុចកន្លឹះដែលបងប្អូនជនជាតិត្រូវតែយកចំណុចនឹងទៅគិតទៅធ្វើកិច្ចការព្រោះគណៈបក្សជាតិគោលដៅហ្នឹងដោយឡែកតាក់ទងនឹងរឿងផ្សេងទៀតដំណើរការផ្សេងទៀតគឺយើងយកចំណុចកណ្ដាលព្រោះយើងមិនអាចថាអូទៅតាមគណៈបព្វជិជនទៅស្រង់ហើយឲ្យគណៈបព្វជិជនទៅតាមយើងទៅស្រង់ទេហើយចំណុចទាំងអស់ហ្នឹងបើយើងប្រៀបធៀបជាមួយនឹងសឡវិញណាវាក៏នៅជាលបោយទេបោយនឹងស្ទើរតែយើងមិនដាក់ក៏យើងហូបសឡនឹងបានដែរខ្ញុំលើកឧទាហរណ៍ដូចគេថាយើងទុនជាណាពេលវេលាឃោសនាបោះឆ្នោតបន្ថយពី30ថ្ងៃមក21ថ្ងៃតាមគណៈបព្វជិជនខ្ញុំសូមជម្រាបជូនបងប្អូនថាចំណុចនេះណារយៈពេលនៃការឃោសនាបោះឆ្នោតគណៈបព្វជិជនគេសុំតែត្រឹម14ថ្ងៃយើងគណៈបក្សសង្គ្រោះជាតិយើងសុំថា25ថ្ងៃចោះដល់ពេលយើងជិះគ្នាទៅយើងយកចំណុចកណ្ដាលមួយថាយក21ថ្ងៃមិនគេយើងយកត្រឹម21ថ្ងៃយើងមើលជាក់ស្ដែងទស្សនវិជ្ជាជាក់ស្ដែងណាយើងចង់លើកឲ្យស្រួលស្ដាប់បើសិនជាអានេះយើងគិតឲ្យវាទលំទលាឲ្យឃើញគ្រប់ជ្រុងជ្រោយណាបើសិនជាបញ្ជីបោះឆ្នោតគេប្រឡំបានដោយងាយគេលួចបានងាយដូចមុនហ្នឹងណាអាចឲ្យឃោសនាដល់60ថ្ងៃផងក៏វានៅចាញ់ដដែលហ្នឹងបើឃោសនាស្អីបើគេលួចបញ្ជីឈ្មោះគេប្រឡំចុះឈ្មោះគេកែនមនុស្សទៅចុះឈ្មោះជំនួសហ្នឹងគឺ
អាការរយៈពេលនៃការឃោសនាហ្នឹងវាអត់មានសំខាន់អត់មានចាំបាច់ទេហើយបើយើងមើលជាក់ស្ដែងទៀតគណៈបកនយោបាយកន្លងមកនេះដែលគេដាក់ឲ្យ30ថ្ងៃនៃការឃោសនាហ្នឹងណាគណៈបកជាច្រើននៅតាមឃុំនៅតាមស្រុកហ្នឹងឃោសនាដល់4-5ថ្ងៃណាយើងដើរតាមផ្ទះទៅមួយថ្ងៃហើយហែក្បួនម្ដងឬ2ដងហ្នឹងតែរឿងក៏ចាក់មីក្រូធម្មតាបាទមីក្រូធម្មតាហ្នឹងវាអត់មានសំខាន់ទៅលើពេលវេលាទេប៉ុន្តែយើងថាមិនឲ្យមានការឃោសនាសោះក៏វាមិនកើតដែរអញ្ចឹងត្រូវតែយកពេលវេលាណាមួយសមស្របសមរម្យដើម្បីទុកអត់ឃោសនាការហែក្បួនឃោសនាដូចគ្នាដែរគណៈបព្វជិជនគេថាគេលើកហេតុផលថាអីស្ទះចរាចរណ៍មិនចង់អស់លុយអស់កាក់ច្រើនសុំទៅ2ដងហើយគណៈបព្វសុជាតិយើងថាឲ្យលើសពីនេះតិចមកអញ្ចឹងទៅបានឯកភាពគ្នាថាគណៈបព្វនីមួយៗអាចហែឃោសនាតាមស្រុកតាមខេត្តនោះបាន4ដងហើយតាមការពិតយើងជាការពិតយើងមើលការពិតរបស់គ្នាចង់ឲ្យហែ21ដងគឺគ្មានគណៈបកណាហែ21ដងដែរបាទបើគណៈបកតូចខ្លះហ្នឹងមិនតាំងមានលទ្ធភាពហែផងមិនតាំងហែផងហើយដែលឡែកគណៈបកធំដែលមានលទ្ធភាពហែហ្នឹងគេហែឲ្យច្រើន2ដងទេនៅតាមស្រុកតាមខេត្តហ្នឹងជាការពិតប៉ុន្តែប្រជុំមីទីងអីគឺធ្វើទៅបើយើងចង់ធ្វើពេញដល់21ថ្ងៃធ្វើទៅអញ្ចឹងខ្ញុំចង់លើកចំណុចនេះណាវាមិនមែនជាចំណុចសំខាន់នៃការលួចបន្លំសិលឹកឆ្នោតទេចំណុចនេះគឺជាចំណុចទាក់ទងនឹងការសម្ដែងតាគេថាដល់ពេលវេលាសម្ដែងកន្លងមកគេឲ្យគណៈបកមួយបើថាខ្លួនឯងចង់មានពេលវេលាមានលុយកាក់សម្ដែង30ថ្ងៃទៅបើលើហ្នឹងដល់តបីមានលុយមានកាក់ឲ្យគេដែរក៏សម្ដែងទៅ21ថ្ងៃទៅអានេះហៅថាជាការសម្ដែងទេបាទហើយទាក់ទងនឹងរឿងបលិទ្ធិហ៊ានហ្នឹងណាតាមពិតនឹងឃោសនាមុនហ្នឹងគេផលិតទាហានហ្នឹងមកឃោសនាតាមចិត្តរួចទៅហើយបាទគេដាក់នៅក្នុងបទបញ្ជានឹងនីតិវិធីរួចទៅហើយក៏លើដល់ទៅជែកយកមកដាក់ក្នុងច្បាប់ទៅបានគណៈបកសង្គ្រោះជាតិហ្នឹងស្នើសុំថាកុំដាក់ទៅទុកឲ្យទាហានប៉ូលីសអីនគរបាលអីណែតុលាការហ្នឹងឯករាជ្យទៅអាចជាកាត់ទៅប៉ុន្តែដោយសារយើងមើលឃើញថាគណៈបព្វជិជនគេទទួលជាចង់បានឲ្យតែនឹងអាចចូលឃោសនាក្រៅម៉ោងមិនមែនក្នុងម៉ោងទេក្រៅម៉ោងសុខសម្រាប់ម៉ោងអីបានអញ្ចឹងបានជាក៏ឯកភាពទៅថាឥឡូវត្រូវចែកមួយទៀតឲ្យច្បាស់គេថាពលិទ្ធិហ៊ានទាំងអស់មន្ត្រីរាជការនឹងដែលអាចមកចូលឃោសនាក្រៅម៉ោងបានគឺឲ្យស៊ីពាស៊ីវិលអត់ឲ្យយកបដអាវុធអត់ឲ្យយកស្អីមធ្យោបាយរដ្ឋយកមកប្រើទេហើយក៏អត់ឲ្យធ្វើអ្វីមួយក្នុងលក្ខណៈគម្រាមកំហែងដែរហើយបើអ្នកណារំលោភចំណុចនេះមានតែដាក់ទោសទណ្ឌនៅខាងក្រោយអាហ្នឹងគឺយើងឃើញអាហ្នឹងហើយប៉ុន្តែអ្វីដែលកន្លងមកហ្នឹងគេបានធ្វើរួចទៅហើយអ្វីដែលគណៈបកសង្គ្រោះជាតិទទួលបានសន្លឹកឆ្នោតសល់ពីលួចហ្នឹងវាមិនមែនដោយសារប្រជាពលរដ្ឋរឿងហ្នឹងទេវាសំខាន់ដែលយើងបាត់ដែលគេលួចយើងហ្នឹងគឺដោយសារតែអាបញ្ជីឈ្មោះរបស់ឆ្នោតហើយនឹងឯកសារចេញរបស់ឆ្នោតដែលគេធ្វើបានតាមចិត្តអាហ្នឹងដែលជាសំខាន់ហើយចំណុចមួយទៀតទាក់ទងនឹងសង្គមស៊ីវិលហ្នឹងគឺកន្លងមកហ្នឹងគេចែករួចទៅហើយគោលចំពោះចាស់ហ្នឹងគឺគេដាក់នៅក្នុងនីតិវិធីបទបញ្ជាដល់លើហ្នឹងដែលគេយកហ្នឹងមកសុំមកដាក់ក្នុងច្បាប់ទៅយើងបានទៅជែកថាសុំឲ្យដកចេញទៅទុកសិទ្ធិសេរីភាពអញ្ចឹងណាប៉ុន្តែក្រោយពីការទៅជែកទៅក៏យើងបានចូលរួមដើម្បីក្នុងការកែពាក្យពេចន៍ព្រោះមានពាក្យពេចន៍ខ្លះវាជាការចងយើងសុំឲ្យស្រាយពាក្យពេចន៍ហ្នឹងហើយក៏យើងត្រូវទៅទុកឲ្យសេរីភាពឲ្យថាសង្គមស៊ីវិលហ្នឹងក៏ត្រូវប្រកាន់ជំហរអព្យាក្រឹតឥតល្មៀងហើយប៉ុន្តែសេរីភាពនៃការបញ្ចេញមតិរបស់គាត់ក៏គាត់ត្រូវតែមានកាលណាគាត់មើលឃើញភាពមិនប្រក្រតីភាពមិនត្រឹមត្រូវគាត់និយាយបានបញ្ហាហ្នឹងគាត់តែយើងគេគាត់ហាមឃាត់មិនឲ្យការប្រើប្រាស់ពាក្យពេចន៍ហ្នឹងមានលក្ខណៈជេរប្រមាថងាយទៅលើបេក្ខជនឬលើគណៈបកនយោបាយអញ្ចឹងយើងប្រើប្រាស់ទៅពាក្យពេចន៍ដែលមានសិលធម៌គេថាការរិះគន់បានប្រើទៅសិលធម៌យើងស្គាល់ហើយពាក្យជេរប្រមាថពាក្យអាមឹងពាក្យអីហ្នឹងអានឹងមិនមែនស្រាប់តែសង្គមស៊ីវិលទេមនុស្សទូទៅក៏ដោយក៏មានការដាក់ទោសដែរព្រោះយើងត្រូវតែទាមទារត្រូវតែជំរុញឲ្យប្រជាពលរដ្ឋរបស់យើងចូលរួមក្នុងការឲ្យមតិយោបល់ហ្នឹងនៅក្នុងក្របខ័ណ្ឌមួយថាមានសិលធម៌ឲ្យមានក្រមសិលធម៌យើងមិនអាចបដិបត្តិបានទេហើយអានឹងវាចាំចាប់ទោសដាក់ទោសគ្នាខ្លួនទេចំណែកយើងក៏ឃើញដែរយើងក៏បានលើកឡើងដែរដោយនៅក្នុងវិទ្យុដែលគ្រប់គ្រងគណៈបព្វជិជននឹងពួកអ្នកដែលប្រើប្រាស់ពាក្យពេចន៍ហ្នឹងក៏ត្រូវតែប្រយ័ត្នដែរដល់ពេលឃោសនាបោះឆ្នោតហ្នឹងអានឹងក៏យើងត្រូវនឹងហើយវាគ្មានអីពាក្យពេចន៍ដែលវា
ការប្រើប្រាស់ពាក្យពេចន៍ជាប្រមាថមាក់ងាយនឹងវាមិនមែនបានផលប្រយោជន៍ទេវាមិនល្អទេយើងកុំថាឡើយដល់ទៅក្នុងសង្គមនៅក្នុងគ្រួសារក៏យើងត្រូវគិតដែរការប្រើប្រាស់ពាក្យពេចន៍នៅក្នុងគ្រួសារបើឪពុកម្ដាយនឹងប្រើពាក្យពេចន៍អសិលធម៌កូននឹងវាត្រូវតែយកទៅអសិលធម៌ទៀតហើយបាទអីដល់បាទអានឹងគឺថាខ្ញុំសូមបញ្ជាក់ចំណុចប៉ុណ្ណឹងដូច្នេះសរុបមកវិញចំណុចកលឹះដែលជាចំណុចវិជ្ជមានដែលធានាឲ្យការបោះឆ្នោតលើកក្រោយទាំងការបោះឆ្នោតឃុំទាំងការបោះឆ្នោតជាតិឆ្នាំ2018នឹងប្រព្រឹត្តទៅដោយត្រឹមត្រូវយុត្តិធម៌ហើយខ្ញុំមិនថាយុត្តិធម៌ 100% ទេប៉ុន្តែគឺមានយុត្តិធម៌ជាងមុនដោយសារអីគឺទី1គឺគោលជំហរថ្មីនឹងចេញដែលមានសមាជិកចម្រុះដោយរយៈភាពហើយសេចក្តីសម្រេចរបស់គោលជំហរថ្មីនេះគឺមតិភាគច្រើនអាចធ្វើអីបានអត់ទេហើយអាជ្ញាធរបោះឆ្នោតថ្នាក់ក្រោមជាតិគឺគោលជំហរនេះគេរៀបចំឲ្យមានគណៈកម្មការជ្រើសរើសមិនមែនជ្រើសតាមចិត្តអីលើមុនទេដូចបាច់ដូចជ្រើសសិចដូចជ្រើសរើស PSO ជាដើមមន្ត្រីការិយាល័យហ្នឹងគឺគោលជំហរហ្នឹងគេត្រូវធ្វើសេចក្តីសម្រេចដោយមតិភាគច្រើនដើម្បីបង្កើតគណៈកម្មការទៅជ្រើសរើសគោលជំហរថ្នាក់ក្រោមជាតិហ្នឹងថ្នាក់ក្រោមជាតិហ្នឹងឯកឧត្តមសូមបញ្ជាក់បន្តិចពីព្រោះប្រជាពលរដ្ឋគាត់នៅតែមានបញ្ហារឿងថ្នាក់ក្រោមជាតិហ្នឹងទៀតដោយសារតែអ្នកហ្នឹងគាត់ចោះអនុវត្តផ្ទាល់តែម្ដងតើមានរចនាសម្ព័ន្ធរៀបនឹងរយៈ441ដូចគ្នាហ្នឹងឬក៏យ៉ាងម៉េចឯកឧត្តមជួយត្រង់ហ្នឹងបាទព្រោះអាជ្ញាធររៀបចំការបោះឆ្នោតថ្នាក់ក្រោមជាតិហ្នឹងគឺនៅតែជាមន្ត្រីជាប់កិច្ចសន្យាដែលពេលតលជិតដល់ពេលបោះឆ្នោតបានគេទៅជ្រើសរើសឲ្យយកមកធ្វើហើយការជ្រើសរើសនឹងគឺឈរនៅលើគោលការណ៍របស់គោលជំហរខាងលើនេះព្រោះគោលជំហរខាងលើត្រូវធ្វើសេចក្តីសម្រេចមួយដើម្បីបង្កើតគណៈកម្មការពេលជ្រើសរើសម្ដងហ្នឹងគឺគណៈកម្មការជាតិនៃការបោះឆ្នោតថ្នាក់ជាតិនឹងត្រូវតែរៀបចំឲ្យមានគណៈកម្មការចុះទៅជ្រើសរើសបាទដាក់មកជ្រើសរើសថ្នាក់ពេទ្យថ្នាក់សាច់ថ្នាក់ការិយាល័យហើយដល់កាលណារៀបចំការបោះឆ្នោតហើយស្ថាប័នរំលាយទៅវិញអត់មាននៅជានិច្ចនិរន្តរ៍ទេមានតែគណៈកម្មការជាតិជារៀបចំការបោះឆ្នោតទេដែលនៅជាប្រចាំហើយនឹងលេខាធិការដ្ឋានរបស់ខេត្តហើយនឹងបុគ្គលិករបស់គេប៉ុន្តែសម្រាប់ថ្នាក់ឃុំនិងថ្នាក់ការិយាល័យហ្នឹងគឺគេហៅថាមន្ត្រីជាប់កិច្ចសន្យាហើយការជ្រើសរើសហ្នឹងគឺរៀបរមុនពេលបោះឆ្នោតដែលគេត្រូវការយកមកធ្វើកិច្ចការហ្នឹងហើយការជ្រើសរើសហ្នឹងដូចខ្ញុំជួនហ្នឹងគឺគោលជំហរត្រូវតែបង្កើតគណៈកម្មការដើម្បីទៅជ្រើសរើសហើយគោលជំហរពាក្យថាគោលជំហរហ្នឹងមិនមែនប្រធានជាអ្នកបង្កើតគណៈកម្មការទេគឺមតិភាគច្រើនរបស់គោលជំហរដែលគេឯកភាពគ្នាបាទថាឈរលើមូលដ្ឋានគោលការណ៍ប្រជាធិបតេយ្យអានឹងដែលជាចំណុចវិជ្ជមានកន្លងមកនេះយើងដឹងហើយថាការទៅជ្រើសរើសហ្នឹងសាច់គោលជំហរអាចប្រធានគោលជំហរគ្នាគេពី3នាក់ហ្នឹងគេចំអល់ណាក៏បានប៉ុន្តែនេះគឺអត់ទេអានឹងដែលយើងដែលជាចំណុចវិជ្ជមានធំហ្នឹងហើយចំណុចវិជ្ជមានធំមួយទៀតហ្នឹងគឺបញ្ជីឈ្មោះបោះឆ្នោតថ្មីហើយដែលមិនអាចមានការក្លែងបន្លំហើយនឹងចំណុចធំមួយទៀតចំណុចវិជ្ជមានមួយទៀតចំណុចកលឹះមួយទៀតហ្នឹងគឺឯកសារទៅបោះឆ្នោតហ្នឹងដែលជាមូលដ្ឋានគោលដើម្បីធានាឲ្យការបោះឆ្នោតនឹងវាទប់ស្កាត់អាការក្លែងបន្លំនឹងហើយអាផ្សេងទៀតនឹងដូចខ្ញុំបញ្ជាក់ជូននឹងហើយវាគ្រាន់តែជាលបោទេប៉ុន្តែអ្វីដែលសំខាន់ជាចរិតនយោបាយខ្ញុំឃើញហើយពេលដែលយើងបានឯកភាពគ្នាហ្នឹងគណៈបកប្រជាជនកម្ពុជាមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាហ្នឹងគេអត់យកអាចំណុចធំនេះទៅបង្ហាញទេព្រោះទៅបង្ហាញឃើញតែគេខ្សោយព្រោះគេខ្សោយល្មិចព្រោះគេបាត់អំណាចនៅក្នុងគោលជបដើមគេគ្រប់គ្រង 100% ឥឡូវគេបាត់ 50% ហើយអាសេចក្តីសម្រេចនឹងទៀតហើយពីដើមអ្វីដែលគេលួចប្រឡប់មកតាមរយៈបញ្ជីដោយគេបង្ហាញថាបញ្ជីធ្វើត្រឹមត្រូវនឹងអញ្ចឹងគេយកចំណុចណាដែលទៅបង្ហាញថាឃើញថាគណៈបកសង្គ្រោះជាតិទុនជ្រាយដូចគេទៅនិយាយរឿងប៉ូលីសរឿងទាហានគេទៅនិយាយរឿងសង្គមស៊ីវិលដើម្បីឲ្យគេធ្វើម៉េចក្នុងគោលដៅឲ្យអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិនឹងសពេចសពិលថាគណៈបកសង្គ្រោះជាតិតាមគេដូចពេលវេលាឃោសនាដូចអីចឹងប៉ុន្តែអ្វីដែលសំខាន់ដែលខ្ញុំចង់បញ្ជាក់ឡើងវិញណាបើសិនជាគោលចំបល់មនុស្សរបស់គេទាំងអស់បើសិនជាសេចក្តីសម្រេចរបស់គោលចំបល់គេសម្រេចតាមចិត្តបានបញ្ជីបោះឆ្នោតធ្វើដោយលើកមុនណារយៈពេលឃោសនានោះអត់មានន័យទេឲ្យឃោសនា3ឆ្នាំក៏អត់មានន័យដែរបាទហើយឲ្យបណ្ដោយឲ្យបើកសេរីភាពឲ្យស្អីសង្គមស៊ីវិលមិនបាច់យកមកដាក់ណាក៏វាអត់មានន័យដែរព្រោះគេលួចអាបញ្ជីនឹងតាអានឹងគេយកអាចំណុចដែលយើងមកជ្រុងដូចជាលបោយនោះមកនិយាយទៅធ្វើឲ្យយើងមិនបានគិតឲ្យជ្រៅយើងថាអូ CNP គណៈបកសុយខ្សោយមិនមែនខ្សោយ
ដោយទេខ្លាំងយ៉ាងណាយើងត្រូវគិតធ្វើអីក៏ដោយខ្ញុំសូមនិយាយថាគណៈបកសង្គ្រោះជាតិថ្នាក់នៅគណៈបកសង្គ្រោះជាតិទាំងអស់គឺយើងគិតអ្វីជាគោលសំខាន់ចំណុចគោលនៃចំណុចស្លាប់រស់តែចំណុចខ្លះកាន់ជាលបោយជាបិជ័យនឹងយើងយកចំណុចកណ្ដាលមួយបាទមិនមែនបណ្ដោយទៅស្រុងទេយកចំណុចកណ្ដាលមួយដើម្បីធានាថាការបោះឆ្នោតក្រោយនឹងគឺគ្រប់តាមឆន្ទៈរបស់ប្រជាពលរដ្ឋបាទអរគុណឯកឧត្តមដែលបានធ្វើការបកស្រាយបំភ្លឺយ៉ាងពិស្ដារតែម្ដងជុំវិញទៅនឹងចំណុចបានដោយឯកឧត្តមបានជម្រាបជូនទៅដល់អស់លោកអ្នកស្ដាប់បំបញ្ញមិញហើយក្នុងនោះផងដែរខ្ញុំនៅមានមួយសំណួរទៀតដែលជាការចាប់អារម្មណ៍ពីសំណាក់បងប្អូនប្រជាពលរដ្ឋក៏ដូចជាសកម្មជនគណៈបកមហាជនទូទៅតាក់ទងទៅនឹងការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឯកឧត្តមថ្មីនឹងថាឲ្យសូមដាក់បញ្ចូលនៅចំណុចមួយថាបន្ទាប់ពីមានការបោះឆ្នោត60ថ្ងៃហើយការកោះអញ្ជើញរបស់អង្គព្រះមហាក្សត្រដើម្បីឲ្យសមាជិកសភាទាំងអស់ចូលរួមប្រជុំបើសិនជាបកមួយណាមិនចូលរួមប្រជុំទេនឹងចាត់ទុកអាសនៈរបស់ខ្លួននឹងផ្លាយទៅជាមិនបានការយកទៅចែកគណៈបកដទៃផ្សេងទៀតត្រង់ចំណុចនេះយ៉ាងដូចម្ដេចដែរឯកឧត្តមបាទចំណុចនេះពេលបើយើងកណ្ដាស្ដាប់ភ្លាមយើងថាជាចំណុចអាក្រក់បាទដូចអាក្រក់ប៉ុន្តែចំណុចនេះបើយើងយកមកសិក្សាមកធ្វើកិច្ចការងារហ្នឹងវាជាចំណុចល្អតាវាជាចំណុចវិជ្ជមានតារឿងទាំងអស់ហ្នឹងបើយើងយកមកធ្វើកិច្ចការហ្នឹងវាអត់មានបញ្ហាអាក្រក់ទេឥឡូវហ្នឹងគណៈបកទាំងពីរថ្នាក់បកទាំងពីរក៏បានឯកភាពគ្នាហើយប៉ុន្តែអ្វីដែលសំខាន់គឺយើងរៀបចំពាក្យពេចន៍ទេពាក្យពេចន៍នៅក្នុងខ្លឹមសារហ្នឹងព្រោះចំណុចនេះបើកាលណាយើងរៀបចំមិនស្រួលពាក្យពេចន៍មិនស្រួលវាហាក់បីដូចជាការចាប់បង្ខំទៅយកកៅអីរបស់គណៈបកមួយដែលបានចាប់ឆ្នោតហើយអញ្ចឹងបានថាលើនេះគឺយើងបានឯកភាពហើយគណៈបកទាំងពីរឯកភាពគ្នាហើយរៀបចំពាក្យពេចន៍ទៅហើយគឺយើងចែកច្បាស់ណាស់គឺថាបន្ទាប់ពីដំណើរការបោះឆ្នោតបានប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវយុត្តិធម៌ស្របតាមរដ្ឋធម្មនុញ្ញស្របតាមច្បាប់ស្តីពីការរៀបចំការប្រព្រឹត្តទៅនៃក្រមប្រសាធម្មនុញ្ញស្របតាមច្បាប់ស្តីពីការរៀបចំការប្រព្រឹត្តទៅនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតនិងស្របតាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងនេះបើការបោះឆ្នោតនឹងដែលប្រព្រឹត្តទៅត្រឹមត្រូវតាមនឹងហើយគណៈបកណាដែលមិនទៅបំពេញកិច្ចការរបស់ខ្លួនដែលរៀបដល់ឲ្យបានន័យថាយើងបោះបង់អាសនៈអញ្ចឹងគេអាចយកទៅចែកបានប៉ុន្តែដោយការបោះឆ្នោតវាអត់ប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវគេមើលឃើញអញ្ចឹងគេនៅតវ៉ាអានឹងមិនអាចបាទទេអានឹងគឺជាការបកស្រាយទេប៉ុន្តែអ្វីដែលឯកគ្នាហើយវាអត់មានអីចំណុចអីលំបាកទេមិនថាគណៈបព្វជិជនមានព្រៀបជាគណៈបក្សជាតិអត់ទេយើងឃើញការបោះឆ្នោតកន្លងមកនឹងបើបោះឆ្នោតដែលត្រឹមត្រូវដោយការរៀបចំដោយអន្តៈនឹងយើងដឹងថាអ្នកណាដែលឡាំបាគឺតែមានការតវ៉ាប៉ុន្តែក្រោយមកការបោះឆ្នោតរៀបចំដោយគណៈកម្មការជាតិការបោះឆ្នោតដែលជាមនុស្សរបស់គណៈបព្វជិជនគឺអ្នកសេរីអ្នកវិជាតៃនឹងគឺជាអ្នកទៀតថាតវ៉ាបើឥឡូវនេះយើងមានគោលជបថ្មីបើគ្រប់ត្រឹមត្រូវតាមច្បាប់ហ្នឹងអានោះគុណភាពនៃការបោះឆ្នោតវាទទួលយកបានណាហើយការទទួលបានវាច្បាស់ជាអត់មានការធ្វើពិការទេវាអត់មានស្អីដែលយើងខ្លាចអ្នកវិជាតៃខ្លាចទេតាមពិតអ្នកដែលខ្លាចហ្នឹងគឺពួកអ្នកបច្ចាតាទីងឹតតាបាទដូចការបោះឆ្នោតឆ្នាំ2013ហ្នឹងបើយកកៅអីយើងទៅចែកគ្នាវាមិនត្រឹមត្រូវទេប្រជាប្រដ្ឋបះបោហើយព្រោះការបោះឆ្នោតវាត្រឹមត្រូវគេដឹងថាមានការលួចបន្លំបាទអញ្ចឹងបានយើងត្រូវរៀបចំធ្វើម៉េចឲ្យការបោះឆ្នោតលើកក្រោយហ្នឹងគឺវាត្រឹមត្រូវទទួលយកបានហើយឥឡូវយើងcầnសុំឲ្យមានការប្រតិបត្តិតាមច្បាប់ដែលយើងបានអីព្រោះទៅវារលូនណាស់ហើយដំណើរការបោះឆ្នោតគឺនិយាយថាការចុះឈ្មោះបោះឆ្នោតឡើងទៅយើងបាទអរគុណឯកឧត្តមដែលបានធ្វើការបកស្រាយត្រង់ចំណុចដែលការស្នើរបស់លោកនាយករដ្ឋមន្ត្រីហើយមួយសំណួរចុងក្រោយតាក់ទងទៅនឹងអាសនៈសភាយ៉ាងដូចម្តេចដែរតាមការស្នើសុំរបស់គណៈបក្សសង្គ្រោះជាតិឲ្យមានការបន្ថែមអាសនៈសភានោះឯកឧត្តមបាទលើនេះគណៈបកទាំងពីរបានឯកភាពនឹងបង្កើនអាសនៈ2ទៀតនៅខេត្តព្រះសីហនុបាទកន្លងមកនេះអាសនៈនៅខេត្តព្រះសីហនុនឹងគឺមានតែ1អាសនៈបើលើគណៈបកទាំងពីរបានឯកភាពថែមឡើងដល់ទៅ3អាសនៈព្រោះខេត្តព្រះសីហនុជាដឹងថាជាខេត្តសេដ្ឋកិច្ចជាខេត្តមួយសេដ្ឋកិច្ចហើយមានប្រជាពលរដ្ឋរស់នៅច្រើនចឹងហើយតាមពិតអាសនៈនៅខេត្តព្រះសីហនុនឹងបើយើងមើលពីចំណូលប្រជាពលរដ្ឋពីអ្វីដែលការចូលទៅនៅរបស់ប្រជាពលរដ្ឋឯនឹងវាត្រូវឡើងទាំងយូរហើយបាទបើឥឡូវហ្នឹងគឺយើងបានឡើងដល់ទៅ125អាសនៈបាទអាសនៈសម្រាប់ការបោះឆ្នោតលើកក្រោយនេះបាទ
អរគុណអៃដាមដែលបានផ្ដល់ឱកាសពេលវេលាឲ្យវិទ្យុសង្គ្រោះជាតិជួបសម្ភាសពិសេសនៅក្នុងថ្ងៃនេះលើប្រធានបទទៅនឹងលទ្ធផលនៃសេចក្តីស្នើច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងសេចក្តីព្រាងច្បាប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតផងដែរហើយបានជម្រាបជូនយ៉ាងពិស្ដារហើយជូនទៅដល់បងប្អូនប្រិយមិត្តអ្នកស្ដាប់របស់យើងតាក់ទងទៅនឹងទំនោរថាគណៈបកសង្គ្រោះជាតិបាទទុនជ្រាយជាមួយនឹងគណៈបកប្រជាជនដោយអ្វីដែលអាយដាមបានជម្រាបជូនមិនមែនជារឿងទុនជ្រាយទេហើយបើសិនជាយើងគិតឲ្យដល់ទៅនេះគឺជាចំណុចខ្លាំងរបស់គណៈបកសង្គ្រោះជាតិវិញទេអញ្ចឹងខ្ញុំបាទជាថ្មីសូមថ្លែងអំណរគុណចំពោះអាយដាមអេឆាអៀងដែលបានផ្ដល់ឱកាសឲ្យវិទ្យុសង្គ្រោះជាតិជួបសម្ភាសនៅក្នុងថ្ងៃនេះសូមជម្រាបលាអាយដាមបាទអរគុណរួមគ្នាបោះជំហានទៅមុខជាមួយស្ត្រីដើម្បីស្ត្រីលោកស្រីនាងកញ្ញាជាទីមេត្រីថ្ងៃនេះជាថ្ងៃទី6មិនិនាយើងនៅសល់តែ2ថ្ងៃទៀតទេដែលជាទិវាសិទ្ធិនារីអន្តរជាតិ8មិនិនានឹងឈានមកដល់រយពាន់ពន្លឺដើម្បីស្ត្រីបាននឹងកំពុងស្វែងយល់ដោយយកចិត្តទុកដាក់លើកស្ទួយស្ត្រីឲ្យហ៊ានចូលរួមធ្វើការសម្រេចចិត្តលើវិស័យនយោបាយឆ្ពោះទៅរកការដឹកនាំការបំពេញតួនាទីភារកិច្ចនិងសិទ្ធិអំណាចពេញលេញពាក់ព័ន្ធនឹងសិទ្ធិនៃការសម្រេចចិត្តឆ្ពោះទៅរកការដឹកនាំលោកស្រីគុណលំអងជាប្រធានចលនាស្ត្រីគណៈបកសង្គ្រោះជាតិបានផ្ដល់កិច្ចសម្ភាសន៍ដល់កម្មវិធីយើងថារយពាន់ពន្លឺដើម្បីស្ត្រីជាគឹមសូមជំរាបសួរលោកស្រីជាប្រធានចលនាស្ត្រីរបស់គណៈបក្សសង្គ្រោះជាតិចាជំរាបសួរចាដោយសារតែទិវាសិទ្ធិនារីអន្តរជាតិ8មិនិនាឆ្នាំ2015នេះជិតមកដល់ហើយកន្លងមកគឺទិវាសិទ្ធិនារីអន្តរជាតិហ្នឹងមិនមែនធ្វើតែឆ្នាំហ្នឹងទេគឺចាក់ធ្វើតាំងពីនៅគណៈបក្សសំរងស៊ីមកម្លេះគឺធ្វើជារៀងរាល់ឆ្នាំហើយក្នុងឆ្នាំនេះផងដែរឃើញថាលោកជំទាវមួសុភូដែលជាអគ្គនាយកដ្ឋានតំណែងតំណងសាធារណៈហ្នឹងបានរៀបចំឡើងនៅមជ្ឈមណ្ឌលកំសាន្តលីឡាចាចុះចំណែកលោកស្រីប្រធានតើមានយោបល់យ៉ាងណាដែរចំពោះសិទ្ធិរបស់ស្ត្រីនៅក្នុងប្រទេសកម្ពុជាយើងនេះខ្ញុំមើលឃើញថាសិទ្ធិរបស់ស្ត្រីខ្មែរគឺកាន់តែថយចុះហើយស្ថានភាពរស់នៅរបស់ស្ត្រីខ្មែរក៏កាន់តែដុនដាបដែរគឺដោយសារតែបញ្ហាដីធ្លីហ្នឹងលាយលំជាមួយការរំលោភសិទ្ធិហ្នឹងហើយជាពិសេសគឺស្ត្រីខ្មែរហ្នឹងហើយដែលទទួលប៉ះពាល់ច្រើនជាងគេគឺដោយសារតែស្ត្រីខ្មែរមួយចំនួននៅថ្នាក់ក្រោមជាតិតែន័យថានៅថ្នាក់មូលដ្ឋានជនបទឆ្ងាយហ្នឹង 70% ស្ត្រីខ្មែរនៅមិនទាន់យល់អំពីសិទ្ធិរបស់ខ្លួនពេញលេញនៅឡើយទេដោយសារតែខ្វះព័ត៌មានដូច្នេះហើយស្ត្រីគណៈបក្សសង្គ្រោះជាតិមានគោលដៅសំខាន់គឺដូចជាចុះរៀបរចនាសម្ព័ន្ធដែលបានធ្វើកន្លងផុតមកហើយនឹងកំពុងតែធ្វើបន្តគឺរចនាសម្ព័ន្ធនេះគោលដៅយើងគឺដើម្បីឲ្យស្គាល់យើងដៅសមាជិករបស់ស្ត្រីដើម្បីត្រៀមខ្លួនចូលឈ្មោះនៅឆ្នាំ2017ដែលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខនេះហេតុអីបានជាថាត្រៀមខ្លួនហើយហេតុអីបានជាចង់ឲ្យស្ត្រីខ្លាយទៅជាថ្នាក់ដឹកនាំក្នុងវិស័យនយោបាយបានច្រើនពីព្រោះខ្ញុំគិតថាបើសិនជាស្ត្រីខ្មែរខ្លាយជាថ្នាក់ដឹកនាំទោះបីថាថ្នាក់
ក្រមជាតិឬក៏ថ្នាក់ជាតិក៏ដោយបើសិនជាស្ត្រីបានខ្លាយខ្លួនជាថ្នាក់ដឹកនាំច្រើននោះស្ត្រីនឹងមានការចេះដឹងហើយនឹងមានសេចក្តីក្លាហាននិងតវ៉ាបញ្ចេញមតិដើម្បីសិទ្ធិរបស់ខ្លួនហើយបើសិនជាស្ត្រីថ្នាក់មូលដ្ឋានខ្ញុំចង់និយាយថាថ្នាក់ក្រុមឧស្សាហកម្មសង្កាត់ហ្នឹងក្នុងមួយឃុំឲ្យមានស្ត្រីតែ 2-3 នាក់ជាប់ឆ្នោតនឹងខ្ញុំគិតថាស្ត្រីដទៃទៀតនឹងមានសេចក្តីក្លាហានតាមគ្នាដោយសារតែឃើញស្ត្រីមួយចំនួនដែលបានជាប់ឆ្នោតមានតួនាទីក្នុងវិស័យថ្នាក់ដឹកនាំក្នុងវិស័យនយោបាយហើយអញ្ចឹងធ្វើឲ្យស្ត្រីដទៃទៀតអាចក្លាហានតាមគ្នាចាលោកស្រីមានប្រសាសន៍ហើយថាបើសិនណាជាស្ត្រីក្នុងមួយឃុំបានជាប់ 2 ឬ 3 នាក់គឺវានឹងធ្វើជាចរន្តមួយដើម្បីអូសទាញជាគំរូសម្រាប់ស្ត្រីដទៃទៀតគឺគាត់មានបំណងចូលរួមចាតើលោកស្រីមានជំនឿទេថាបើសិនណាជាស្ត្រីជាប់ខ្លាយទៅជាអ្នកដឹកនាំតាំងពីថ្នាក់មូលដ្ឋានរហូតថ្នាក់ជាតិបានច្រើនស្ត្រីអាចអភិវឌ្ឍប្រទេសជាតិបានល្អទេខ្ញុំជឿជាក់ថាប្រទេសជាតិណាក៏ដោយឲ្យតែកាន់លទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយមានស្ត្រីចូលរួមក្នុងវិស័យនយោបាយខ្លាយខ្លួនជាថ្នាក់ដឹកនាំច្រើនប្រទេសនោះហើយដែលមានការជឿនលឿនចុះដើម្បីឲ្យប្រទេសមានការជឿនលឿនតើស្ត្រីត្រូវការឲ្យមានធនធានមនុស្សច្រើនទេចាអាហ្នឹងជាការចាំបាច់ណាធនធានមនុស្សគឺជាការចាំបាច់ទោះបីថាក្នុងវិស័យនយោបាយក៏ដោយក្នុងវិស័យឯកជនក៏ដោយគឺចំណេះដឹងធនធានមនុស្សគឺជាការចាំបាច់ប៉ុន្តែប្រទេសខ្មែរសពថ្ងៃគឺយើងឃើញថានៅមានបញ្ហាអំពីធនធានមនុស្សជាពិសេសនៅក្នុងគណៈបកប្រឆាំងយើងនេះគឺអត់ទាន់មានស្ត្រីជាធនធានមនុស្សហ្នឹងច្រើនទេខ្ញុំទទួលស្គាល់ពីព្រោះអីស្ត្រីដែលមានកម្រិតចេះដឹងហ្នឹងគឺគាត់មិនសូវហ៊ានចេញមុខមកនៅក្នុងគណៈបកប្រឆាំងទេដោយសារតែមានការរើសអើងអញ្ចឹងហើយបានជាខ្ញុំរៀបរចនាសម្ព័ន្ធស្ត្រីថ្នាក់ក្រោមជាតិនេះពីព្រោះអីស្ត្រីថ្នាក់មូលដ្ឋានសពថ្ងៃគាត់ហាក់ដូចជាមានសេចក្តីក្លាហានដោយសារតែគាត់រងគ្រោះអំពីអំពើអយុត្តិធម៌អំពីអំណាចអំពីសំណាក់របស់អ្នកមានអំណាចបានរំលោភបំពានសពបែបយ៉ាងជាពិសេសរឿងដីធ្លីហ្នឹងចឹងហើយធ្វើឲ្យស្ត្រីខ្មែរមានការឈឺចាប់ហើយស្ត្រីទាំងអស់នោះហើយដែលយើងសង្ឃឹមថាគាត់នឹងមានមហិច្ឆតាចូលរួមក្នុងវិស័យនយោបាយឲ្យបានច្រើនហើយចេញមុខមកឈរឈ្មោះជាក្រុមប្រឹក្សាគុំសង្កាត់នៅឆ្នាំ2017ខាងមុខនេះចា៎ចុងក្រោយលោកស្រីមានអីអំពាវនាវទៅដល់ស្ត្រីខ្មែរយើងនេះខ្ញុំសូមអំពាវនាវទៅដល់ស្ត្រីខ្មែរទាំងអស់នៅក្នុងប្រទេសខ្មែរសប្តាហ៍គឺសូមឲ្យស្ត្រីមានសេចក្តីក្លាហានក្រោកឈរឡើងដោយខ្លួនឯងអ្វីត្បិតតែយើងមានកម្មវិធីចុះអប់រំចុះបណ្ដុះបណ្ដាលបំពេញចំណេះដឹងបន្ថែមក៏ដោយក៏ប៉ុន្តែបើស្ត្រីខ្លួនឯងមិនព្រមចេញមុខមកទេមិនកាត់ចិត្តចេញមុខមកពីក្នុងរង្វង់ដ៏ខ្មៅងងឹតនោះទេគឺថាយើងជួយក៏ពិបាកដែរអញ្ចឹងទាមទារឲ្យស្ត្រីខ្លួនឯងហ្នឹងមានសេចក្តីក្លាហានជួយខ្លួនឯងប្រឹងប្រែងខ្លួនឯងជាពិសេសចា៎សូមអរគុណជាធម្មតាមានអន្តន័យច្បាស់ព្រោះរាន់ជាម្ចាស់នៃអំណាចពេញគ្រប់គ្រងប្រទេសទៅតាមគំនិតដឹកនាំឲ្យគិតស្របតាមចិត្តរៀងជាធម្មតាបែបទាំងហូបបាំងសេរីស្មោះស្ម័គ្រទួបាំងផ្សេងគ្នាប្រគួតប្រជែងតែមិនមែនមានដោយសេរីភាពតាមបែបយុត្តិធម៌ប្រជាធិបតេយ្យនៃទេរដ្ឋគោលការណ៍អនុវត្តទៅតាមច្បាប់ក្បួនដូចធំក្រីក្រឬមួយក៏ហងព្រោះនៅក្រោមច្បាប់ទាំងអង្គដូចគ្នាប្រជាធិបតេយ្យមានតុល្យភាពអំណាចឯករាជ្យនៃតុលាការរដ្ឋបាលអនុវត្តតាមបទបញ្ជាច្បាប់ដោយសភាប្រកាសពីរៀងជាក
ការពិតណាស់ស្ត្រីណាមិនចង់ខ្លាចខ្លួនជាអ្នកដឹកនាំតែសំខាន់ស្ត្រីខ្លួនឯងចេះប្រើប្រាស់សិទ្ធិរបស់ខ្លួនឲ្យស្របច្បាប់រួមទាំងចំណេះដឹងជំនាញគួបផ្សំបច្ចេកវិទ្យាថ្មីដែលកំពុងតែជឿនលឿននៅក្នុងពិភពលោកពាក្យថាតស៊ូតែងតែឆ្លងកាត់នូវឧបសគ្គដ៏ច្រើនឬមធ្យមសួរថាបើស្ត្រីជួបឧបសគ្គក្នុងការតស៊ូស្ត្រីអាចបញ្ឈប់សកម្មភាពរបស់ខ្លួនឬទេឆ្លើយថាមិនអាចទេមហាថ្មត្តគុន្ធីបន្សល់នៅទ្រឹស្ដីមួយទុកថាត្រូវដើរទៅមុខជានិច្ចដរាបណាជាជំនះមិនទាន់មកដល់ទេអ្នកកុំឈប់ឲ្យសោះថ្មីត្បិតតែស្ត្រីសពថ្ងៃស្ថិតនៅក្នុងសម្លេងភាគតិចជាងបុរសមែនប៉ុន្តែ 52% ក្នុងចំណោមប្រជាពលរដ្ឋទាំងមូលអាចផ្លាស់ប្ដូរបាននៅពេលដែលស្ត្រីចេះសាមគ្គីគ្នាមានចំណេះដឹងមានជំនាញព្រោះថានៅក្នុងពិភពលោកនេះការផ្លាស់ប្ដូរកើតមានមកហើយដោយពេលវេលាមានកំណត់100,000ពន្លឺដើម្បីស្ត្រីនឹងវិលមកជួបប្រិមិត្តវិញនៅការផ្សាយថ្ងៃស្អែកជាបន្តទៀតកម្មវិធីយើងសូមអរគុណសូមជម្រាបលាជាបន្តទៅទៀតនេះសូមជូននៅដំណឹងពីគណៈបកសង្គ្រោះជាតិសេចក្តីជូនដំណឹងគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកណ្ដាលមានកិត្តិយសសូមជូនដំណឹងដល់សមាជិកសមាជិកានិងប្រជាពលរដ្ឋនៅស្រុកសាច់កណ្ដាលឲ្យបានជ្រាបថាគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តកណ្ដាលនឹងរៀបចំវេទិកាសំណេះសំណាលអ្នកតំណាងរាស្ត្រនិងម្ចាស់ឆ្នោតនៅថ្ងៃអាទិត្យទី8ខែមីនាឆ្នាំ2015វេលាម៉ោង 8 ព្រឹកនៅភូមិព្រែកជ្រូកឃុំបាក់ដាវស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលអាស្រ័យដោយបានជម្រាបជូនតាមកាលបរិច្ឆេទនិងទីតាំងខាងលើសូមបងប្អូនប្រជាពលរដ្ឋសមាជិកសមាជិកាគណៈបក្សសង្គ្រោះជាតិទាំងអស់ចូលរួមឲ្យបានច្រើនកកសូមអរគុណដីជូនដំណឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមានកិត្តិយសសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋសមាជិកសមាជិកាគណៈបក្សសង្គ្រោះជាតិទាំងអស់ឲ្យបានជ្រាបថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនឹងរៀបចំកម្មវិធីសំណេះសំណាលតាមកាលបរិច្ឆេទនិងទីតាំងដូចខាងក្រោមនៅថ្ងៃទី7ខែមីនាឆ្នាំ2015នៅខេត្តស្វាយរៀងពេលរសៀលនៅភូមិស្វាយប្រហូតឃុំគោកព្រីងស្រុកស្វាយជ្រុំនៅថ្ងៃទី8ខែមីនាឆ្នាំ2015នៅខេត្តកំពង់ស្ពឺពេលព្រឹកនៅភូមិត្រពាំងអោបឃុំមហាសាំងស្រុកភ្នំស្រួយនិងពេលរសៀលនៅភូមិផ្សារសាមគ្គីសង្កាត់កណ្ដោលដុំក្រុងច្បារមននៅខេត្តស្វាយរៀងពេលព្រឹកនៅភូមិកោះឫស្សីឃុំទួលស្ដីស្រុកចន្ទ្រានិងពេលរសៀលនៅភូមិពោឃុំមេសថ្ងក់ស្រុកចន្ទ្រាខេត្តតាកែវពេលព្រឹកនៅភូមិពន្លៃឃុំកំពែងស្រុកគិរីវង្សនិងពេលរសៀលនៅភូមិស្គលឃុំស្មោងស្រុកទ្រាំងខេត្តតាកែវអាស្រ័យដោយបានជម្រាបជូនតាមកាលបរិច្ឆេទនិងទីតាំងខាងលើសូមបងប្អូនប្រជាពលរដ្ឋសមាជិកសមាជិកាគណៈបក្សសង្គ្រោះជាតិទាំងអស់ចូលរួមឲ្យបានច្រើនកកសូមអរគុណបុណ្យផ្កាប្រាក់សាមគ្គីយើងខ្ញុំទាំងអស់គ្នាជាអ្នកតំណាងរាស្ត្រព្រមទាំងក្រុមការងារក្រុមត្រួតត្រងក្រុមប្រតិបត្តិខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមនិងខេមរជននៅឯនីសមុទ្រមានសទ្ធាជ្រះថ្លាបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដួចផ្ដើមប្រារព្ធធ្វើពិធីបុណ្យផ្កាប្រាក់សាមគ្គីដើម្បីប្រមូលបច្ច័យទៅកសាងសមិទ្ធផលនានានៅក្នុងវត្តអំពរគិរីឥន្ទ្រស្ថិតនៅភូមិចង្កំទី1ឃុំទំលូងស្រុកមេមត់ខេត្តត្បូងឃ្មុំដែលជាវត្តនៅតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមដោយបានជម្រាបជូនខាងលើនេះសូមគោរពអញ្ជើញអាយដាមលោកអុកញ៉ាលោកជំទាវលោកស្រីអ្នកនាងកញ្ញាសប្បុរសជនគ្រប់មជ្ឈដ្ឋាននានាអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសក្នុងពិធីបុណ្យនេះនិងចាប់មគ្គផលកុសលផលបុណ្យតាមសទ្ធាជ្រះថ្លារៀងៗខ្លួនកម្មវិធីបុណ្យថ្ងៃសៅរ៍ទី7ខែមីនាឆ្នាំ2015ត្រូវនៅថ្ងៃ300ខែផល្គុនឆ្នាំមមីឆស័កពុទ្ធសករាជ2558វេលាម៉ោង3រសៀលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងជួបជុំបងប្អូនញាតិមិត្តជិតឆ្ងាយទទួលបដិសណ្ឋារកិច្ចភ្ញៀវកិត្តិយសនៅគេហដ្ឋានឯកឧត្តមម៉ៅមនីវ៉ាន់ផ្ទះលេខ17ផ្លូវសហព័ន្ធរស៊ី
សង្កាត់ស្រះចកខណ្ឌ7មករារាជធានីភ្នំពេញទល់មុខទីស្តីការគណៈរដ្ឋមន្ត្រីលុះព្រឹកឡើងថ្ងៃអាទិត្យទី8ត្រូវនៅថ្ងៃ4រោចខែឆ្នាំដដែលម៉ោង6ព្រឹកជួបជុំពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយដើម្បីដង្ហែអង្គផ្កាឆ្ពោះទៅកាន់វត្តអំពរគិរីអន្ត្រឹសដើម្បីវេប្រគេនព្រះសង្ឃជាកិច្ចបញ្ចប់កម្មវិធីបុណ្យអ្នកផ្ដើមបុណ្យអាយដាមសំរងស៊ីនិងលោកជំទាវអាយដាមកឹមសុខានិងលោកជំទាវអាយដាមយឹមសុវណ្ណនិងលោកជំទាវអាយដាមម៉ៅមនីវ៉ាន់និងលោកជំទាវរួមជាមួយនឹងអ្នកតំណាងរាស្ត្រសមាជិកាគណៈបកសង្គ្រោះជាតិទាំងអស់សូមអរគុណលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះសំឡេងសង្គ្រោះជាតិសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានគាំទ្រគណៈបកសង្គ្រោះជាតិឲ្យបានច្រើនកកដើម្បីអនាគតរបស់យើងកូនចៅយើងនិងប្រទេសជាតិរបស់យើងកម្មវិធីសំឡេងសង្គ្រោះជាតិរងចាំទទួលនៅការបញ្ចេញមតិនិងការលើកឡើងជុំវិញបញ្ហាទាំងឡាយរបស់បងប្អូនសូមអញ្ជើញទូរស័ព្ទមកកាន់លេខ012 23 13 35និងលេខ092 69 79 41សំឡេងសង្គ្រោះជាតិផ្ដល់ព័ត៌មានដើម្បីការផ្លាស់ប្ដូរសូមជម្រាបលា